អបអរសាទរដល់ក្រុមបាល់ទាត់ Inter Milan ឡើងទៅកាន់វគ្គផ្ដាច់ព្រ័ត្រជាលើកទី7នៅក្នុងប្រវត្តិសាស្ត្រក្លឹប Inter Milan មានន័យថាពួកគេឡើងវគ្គផ្ដាច់ព្រ័ត្របាន6ដងហើយហើយឈ្នះបាន3ចាញ់3បរាជ័យ3ដងវគ្គផ្ដាច់ព្រ័ត្របាទអញ្ចឹងម្ដងនេះគឺជាការឡើងវគ្គផ្ដាច់ព្រ័ត្រជាលើកទី7សម្រាប់ក្រុម Inter Milan របស់អ៊ីតាលីយក្សអ៊ីតាលីផ្ដួលបាសេឡូណាជើងទី2ថែមមក120នាទីសរុបគ្រាប់បាល់គឺ4ទល់នឹង3ហើយសរុបទាំងជើងទី1ទៀតនោះគឺ6ទល់នឹង7គ្រាប់បាល់នេះច្រើនដល់កបងប្អូនអើយបាទ Inter Milan នេះស្វិតដល់កបងប្អូនហើយបាសេឡូណាកម្រិតបាសេឡូណាទៅមិនរួចជាមួយ Inter Milan លេងមិនឈ្នះ Inter Milan សុំសរសើរបាទប្រព័ន្ធការពាររបស់ Inter Milan ទប់វិបកលយណាបាទប្រព័ន្ធការពារមមហើយទប់វិបកប្រព័ន្ធប្រយុទ្ធរបស់គេគឺមុតល្អមែនទែនសម្រាប់ក្រុម Inter Milan ក្រៅតែពី Inter Milan ខ្ញុំថាពិបាកជាមួយនឹងបាសេឡូណាចុះតែមែនទែនបងប្អូនអូយបាទខ្ញុំតាមពិតទៅខ្ញុំទាយថាបាសេឡូណាទំនងឡើងបងប្អូនបាទទាយថាបាសេឡូណាឡើងនៅពេលចុងក្រោយណែ Inter Milan គេខ្លាំងអញ្ចឹងបើខ្លាំងបែបហ្នឹងគឺយើងត្រូវទៅសាទរបាទជាមួយនឹងក្រុម Inter Milan បងប្អូនបាទពួកគេគឺបានផ្ដួលសុទ្ធតែយៈបងប្អូនហើយ Inter Milan ផ្ដួលបាទយៈមកពីអាល្លឺម៉ង់បាយិនម៉ូនិចទម្លាក់បាយិនម៉ូនិចចេញណាបងប្អូនណាត្រឹម90នាទីទេបាទទម្លាក់បាយិនម៉ូនិចចេញប៉ុន្តែបាសេឡូណានេះគឺតឹងមែនទែនបងប្អូនអើយតាមពិតបាសេឡូណា90នាទីនឹងនាំមុខណាបងប្អូនថែមមកនឹងសល់2នាទីទៀតទេបាទគឺផ្លុំកញ្ចែបាសេឡូណាឡើងហើយវគ្គផ្ដាច់ព្រាត់ទប់មិនជាប់វាយបកមកផ្លែតនោះមកបាទបាន3ស្មើថែមមកចាញ់អ៊ីនទ័របដ ாய் អ៊ីនទ័រដាក់4 3បាទបាសេឡូណាក៏ល្អដែរបងប្អូនអើយសុទ្ធចំគោលដៅច្រើនណាយប់មិញនេះបងប្អូនហើយបាសេឡូណាគ្រប់គ្រងបាល់71%ណាបាទអ៊ីនទ័រតែ29%ទេហើយឡើងវគ្គផ្ដាច់ព្រាត់បាសេឡូណាសុទ្ធ22ជើងអ៊ីនទ័រតែ13ជើងទេបាទ22ជើងរបស់បាសេឡូណាចំគោលដៅ10ចូលបាន3បាទមានន័យថាយ៉ាន់ស៊ូមើអ្នកចាំទីរបស់ក្រុមអ៊ីនទ័រមីឡែនសង្គ្រោះបាល់ដ៏គ្រោះថ្នាក់នឹង7ដងមិនធម្មតាទេបាទហើយខាង Inter Milan សុទ្ធ13ជើងចាំគោលដៅ7របូត4បាទសង្គ្រោះបានតែ3ទេបាទសម្រាប់ Wojciech Szczesny បាទប៉ុន្តែសំខាន់អ្វីដែលសំខាន់គឺអ្នកចាំទីរបស់ Inter Milan គឺល្អណាស់យ៉ាន់ស៊ូមើបាទពេលនេះផ្លូវការ100%បើទោះជាទម្រង់លេងបាសេឡូណាល្អជាង Inter ក៏ដោយប៉ុន្តែគ្រាប់បាល់ Inter យកគ្រាប់បាល់ Inter យក Inter ជាអ្នកឡើងវគ្គផ្ដាច់ព្រាត់បាទអញ្ចឹងអ្នកណាឡើងអ្នកនោះខ្លាំងជាងហើយបាទអញ្ចឹងអបអរសាទរដល់ Inter Milan បងប្អូនឡើងកាន់វគ្គផ្ដាច់ព្រាត់ឡើងទៅកាន់វគ្គផ្ដាច់ព្រាត់រងចាំ Arsenal ហើយនឹងណេអេប៉ារីសមួយណាឡើងគឺត្រូវមកជួប Inter Milan ហើយ Inter Milan ឈ្នះលើកចុងក្រោយកាលពីឆ្នាំ2010សរុបទៅ25 15ឆ្នាំមុនធ្លាប់ឈ្នះជើងឯកលើកចុងក្រោយឆ្នាំ2010អញ្ចឹងខកខានលើកពាន Champions League ហ្នឹងមកប្រហែល15ឆ្នាំហើយបាទដល់ទៅពេលខ្ទង់ឆ្នាំ2000នៃ23វគ្គផ្ដាច់ព្រាត់ចាញ់ Man City ឆ្នាំ2023ចាញ់ Man City Man City លើកពានដល់ពេលម្ដងនេះឡើងវគ្គផ្ដាច់ព្រាត់ទៀតហើយត្រៀមជួប Arsenal ឬក៏ Paris Saint-Germain បងប្អូនហើយអញ្ចឹងខ្ញុំនៅតែសរសើរប្រព័ន្ធការពាររបស់ Inter Milan ទប់វាយបកមួយមួយច្បាស់ច្បាស់សុទ្ធតិចជើងចំគោលដៅច្រើនសុទ្ធ13ជើងចំគោលដៅ7មិនធម្មតាឲ្យចូលបាន4គ្រាប់អឺហឹមស័កសមហើយដែរពួកគេឡើងបងប្អូនណាបាទខ្ញុំថាបើសិនបាសេឡូណាឡើងក៏ល្អដែរស្ដាប់ក្រុមខ្លាំងដូចគ្នាគាត់ថា Inter Milan គេមានប្រព័ន្ធការពារគេមានយុទ្ធសាស្ត្រនៃការទប់វាយបកល្អបាទស្រួលស្រួលជើងឯកហើយបងប្អូនភាគរយខ្ពស់ខ្ញុំថារដូវកាលហ្នឹង Inter ហើយមើលទៅនោះល្អពេកហើយទម្លាក់យៈរបស់បាយអាល្លឺម៉ង់បាយអាមេរិកបានសម្រេចឥឡូវមកកាន់វគ្គ semi final ទម្លាក់យៈអេស្ប៉ាញកំពុងតែលេខ1ទៀតបាយអាមេរិកកំពុងទំលើកពៀនហើយថ្មីថ្មីនៅប្រទេសស្រីកា Inter ទម្លាក់បាត់ហើយបាសេឡូណាកំពុងតែលើសពិន្ទុពីរៀលម៉ាឌ្រីត4ពិន្ទុឲ្យជិតចប់រដូវកាលដែរហើយពងលេខ1កំពុងតែលេខ1នៅឯឡាលីកាបាទហើយឥឡូវហ្នឹង Inter Milan ទម្លាក់ហើយដែរបាសេឡូណាកំពុងឡើងជើងខ្លាំងណាស់ Inter Milan ក្លេបាត់ហើយបាទនៅសល់អេប៉ារីសឬក៏ Arsenal ណាខ្ញុំថាពីរអ្នកនឹងមួយណាក៏តឹងជាមួយ Inter ដែរបាទតឹងណាល្អពេកបងប្អូនហើយ Inter បំមមែនទែនជើងក្រំស្វិតដល់កអូយដូចដុំថ្មលេងល្អណា Inter Milan បាទលេងល្អមែនទែនបាទជើងក្រោមមិនមិនជាល្អ position ball អីអីទេបាទបាទល្អគឺការទប់វិបកនឹងល្អច្បាស់មែនទែនបងប្អូនហើយបាទយ៉ាងណាក៏នៅតែអបអរសាទរដល់ Inter Milan សោកស្ដាយ Barcelona បងប្អូនហើយបាទសម្រុកមិនធ្លុះ បាទប៉ុន្តែសោកស្ដាយរឿងភ្លាត់ចុងម៉ោងនឹងត្មងបាទជិតចប់ការប្រកួត90នាទីហើយថែមម៉ោង8ថែម5នាទីសល់2នាទីទៀតគឺចប់ការប្រកួតតែបាសេឡូណាទប់អត់ជាប់អ៊ីនទ័រដាក់3ស្មើថែមម៉ោងចាញ់អ៊ីនទ័របដោយស្ដាយបាទអាណិតបាសេឡូណាអាណិត fan fan ដែរបាទធ្វើម៉េចឥឡូវនឹងអ៊ីនទ័រមីឡែនឡើងហើយគេឡើងវគ្គផ្ដាច់ព្រាត់ហើយបាសេឡូណាធ្លាក់ត្រឹមវគ្គបាទ semi final នេះបាសេឡូណាទទួលបានថវិកា1លាន5សែនបាទមើលមើលឈប់ឈប់ដូចជាវគ្គ semi final បាសេឡូណាអឺ15លានបាទបាសេឡូណាបាន15លានវគ្គ semi final បាទ15លានអ៊ីនទ័រមីឡែនបាន18លាន5សែនបាទ18លាន5សែននៅក្នុងកណ្ដាប់ដៃហើយពេលដែលឡើងវគ្គផ្ដាច់ព្រាត់បាទធ្លាក់វគ្គផ្ដាច់ព្រាត់ក៏បាន18លានដែរហើយអញ្ចឹងបើសរុបជាមួយនឹងការទទួលបានវគ្គផ្សេងៗទៀតគឺច្រើនណាស់អ៊ីនទ័រមីឡែនតែបាសេឡូណាអឺគាត់នឹងធ្លាក់ត្រឹមវគ្គ semi final ហ្នឹងគឺទទួលបាន15លានហើយបាទអញ្ចឹងក៏សោកស្ដាយសម្រាប់បាសេឡូណាអបអរសាទរដល់អ៊ីនទ័រមីឡែនត្រៀមជួបអាសនលនិងប៉ារីសសាន់ហ្សឺម៉ាន់ដែលនឹងត្រូវលេងនៅក្នុងយប់នេះបាទម៉ោង2រំលងទៀតហើយ CTS Sport ផ្សាយបន្តផ្ទាល់ជូនបងប្អូនយើងទាំងអស់គ្នាអរគុណសម្រាប់ការទស្សនាបងប្អូនយើងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើន។